ជារៀងរាល់ឆ្នាំកូនកូនតែងតែធ្វើកម្មវិធី surprise party ជានិច្ចតែឆ្នាំនេះកូនដឹងថាអ្វីគ្រប់យ៉ាងបានប្រែប្រួលអស់ហើយកូនកូនក៏បានទៅធ្វើនំដើម្បីជូនប៉ាឆ្នាំនេះកូនដឹងថាមិនដូចរាល់ឆ្នាំនោះទេកូនកូនបែរជាមកធ្វើនំយកទៅវត្តវិញដើម្បីឧទ្ទិសកុសលទៅដល់ប៉ាហើយនំនេះគឺជានំដែលកូនធ្វើផ្ទាល់ដៃលើកទី1ដែលមានគ្រូបង្ហាត់មូលហេតុដែលកូនបានធ្វើរូបរាងនំនេះគឺដោយសាររូបរាងដូចជានំបញ្ចុកសាឡខ្មែរខ្ញុំឃើញរូបរាងជាអតសញ្ញាខ្មែរហើយក៏ខ្ញុំយកទៅវត្តកូនកូនសង្ឃឹមថាអ្វីគ្រប់យ៉ាងដែលកូនបានធ្វើប៉ានឹងទទួលបានហើយខ្ញុំក៏បានធ្វើជាស្តេកសាច់គោដែលប៉ាចូលចិត្តយកទៅផងដែរកន្លងមកប៉ាតែងតែឲ្យខ្ញុំធ្វើរាល់អាទិត្យឲ្យប៉ាពិសារខ្ញុំនិងអ៊ីមីងបានចូលលុយគ្នាទិញផ្លែឈើជាច្រើននិងម្ហូបហើយនឹងនំអ្វីគ្រប់យ៉ាងដែលកូនអាចធ្វើចំពោះប៉ានៅក្នុងថ្ងៃនេះផ្លែឈើនិងម្ហូបទាំងអស់នេះគឺសុទ្ធតែប៉ាចូលចិត្តទាំងអស់ចាប់ពីថ្ងៃនេះតទៅកូនកូនទាំងអស់គ្មានអ្វីសងគុណក្រៅពីឧស្សាហ៍ធ្វើអ្វីដែលប៉ាចូលចិត្តយកទៅវត្តនេះគឺជាគុណដែលកូនអាចធ្វើចំពោះប៉ាបានពេលដែលកូនទៅវត្តកូនផ្សងជួបប៉ាគ្រប់គ្រប់ជាតិអ្វីដែលកូនអាចធ្វើបានកូននឹងសន្យាថានឹងមើលថែម៉ាក់ឲ្យបានល្អគ្រប់យ៉ាងដែលកូនអាចព្យាយាមធ្វើគឺធ្វើឲ្យម៉ាក់ឆាប់រឹងមាំនិងខំជួយម៉ាក់ដើម្បីឲ្យកូនកូនរបស់ប៉ាមានអនាគតល្អក្នុងបេះដូងកូនកូនប៉ាគឺជាប៉ាដ៏ល្អបំផុតសប្តាហ៍ថ្ងៃកូនកូនខំជួយធ្វើការងារម៉ាក់ច្រើនណាស់ដូចជាការងារសប្តាហ៍ថ្ងៃរបស់ម៉ាក់នេះអញ្ចឹងកូនកូនតែងតែជួយម៉ាក់ជានិច្ចឥឡូវខ្ញុំមកនិយាយអំពីរឿងលេងនេះវិញលេនេះគឺបងប្អូនណាដែលគាត់មានបញ្ហាសង្វាដោយបងស្រីនៅក្នុងវីដេអូនេះបងប្អូនអាចតាមដានមើលបានថាមុននឹងគាត់ប្រើហើយប្រើហើយគឺបានលទ្ធផលបែបណាលេនេះគឺជារូបមន្តដែលធ្វើឲ្យស្បែកយើងសហើយអ្នកដែលគាត់មានបញ្ហាសង្វានៅពេលដែលគាត់ប្រើប្រាស់លេនេះហើយគាត់ទទួលបានស្បែកសហើយសង្វាគាត់ក៏សតាមស្បែកដែរហើយនៅក្នុងនោះដែរគឺរូបមន្តដែលទប់ស្កាត់ស្បែកយើងកុំឲ្យឡើងសង្វាដែលសារតែលេនេះលាបទៅធ្វើឲ្យស្បែកទន់មានសំណើមហើយមិនមានផលប៉ះពាល់អាចនឹងឡើងសង្វានោះទេដោយបងស្រីនេះអញ្ចឹងនៅពេលដែលគាត់មានសង្វាគឺគាត់ព្យាយាមលាបជាមួយនឹងលេនេះទៅគឺគាត់បាត់ពិតពិតឥឡូវនេះលេឡាកូម៉ូមានការផ្ទុះការគ្រប់គ្រងខ្លាំងមែនទែនដោយសារតែលេនេះគឺទទួលបានផលពិតពិតដោយបងស្រីនៅក្នុងវីដេអូនេះអញ្ចឹងបងប្អូនដឹងហើយថាសុភានារីយើងឥឡូវគឺចូលចិត្តប្រើប្រាស់លេប៉ុន្តែនៅពេលដែលគាត់ប្រើប្រាស់លេខុសនឹងធ្វើឲ្យឡើងសង្វាដូចនេះគាត់ត្រូវជ្រើសរើសជាមួយនឹងផលិតផលណាដែលជួយធ្វើឲ្យស្បែកសហើយជួយបំបាត់សង្វាគាត់វិញដូចនៅក្នុងវីដេអូនេះអញ្ចឹងគឺឃើញស្ដែងថាគាត់ពិតជាបាត់មែនហើយបងស្រីក៏គាត់បានប្រើប្រាស់ជាមួយនឹងឈុតស្ប៉ានេះផងដែរហើយគាត់ប្រើប្រាស់លេជាប្រចាំទៀត